់ក្រសួងអប់រំយុវជននិងកីឡាបានប្រកាសទុករយៈពេល30ថ្ងៃសម្រាប់អ្នកចង់តវ៉ាចំពោះលទ្ធផលប្រឡងបាក់ឌុបជាផ្នែកដើម្បីយុត្តិធម៌សម្រាប់បេក្ខជនដែលបានចូលរួមប្រឡងបាក់ឌុបដែលទើបតែត្រូវបានចេញលទ្ធផលបញ្ចប់ជាស្ថាពរកាលពីព្រឹកថ្ងៃទី13ខែកញ្ញាម្សិលមិញនោះក្រសួងអប់រំយុវជននិងកីឡាបានប្រកាសជាសាធារណៈថាប្រសិនបើបេក្ខជនបេក្ខនារីមាតាបិតានិងអាណាព្យាបាលដែលមិនពេញចិត្តចំពោះលទ្ធផលប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិក្នុងឆ្នាំ2015នេះមានសិទ្ធិប្តឹងតវ៉ាក្នុងរយៈពេល30ថ្ងៃក្រសួងអប់រំបានលើកឡើងនៅក្នុង Facebook របស់ខ្លួនថាបេក្ខជនមាតាបិតាអាណាព្យាបាលឬអ្នកពាក់ព័ន្ធដែលមិនពេញចិត្តនឹងលទ្ធផលនៃការប្រឡងមានសិទ្ធិប្តឹងតវ៉ាក្នុងរយៈពេល30ថ្ងៃចាប់ពីថ្ងៃប្រកាសលទ្ធផលប្រឡងក្រសួងបានបន្តថាអ្នកប្តឹងតវ៉ាត្រូវសរសេរជាលិលាអសរត្រឹមត្រូវមានភ័ស្តុតាងមានឈ្មោះមុខរបរអាសយដ្ឋានច្បាស់លាស់និងមានការទទួលខុសត្រូវចំពោះមុខច្បាប់ជាធរមានហើយក្នុងករណីមានពាក្យបណ្តឹងឬពិនិត្យឃើញថាការប្រឡងមានភាពមិនប្រក្រតីលើកិច្ចការរបស់បេក្ខជននិងលើការអនុវត្តភារកិច្ចរបស់គណៈមេប្រយោគនិងគណៈកម្មការផ្សេងផ្សេងក្រសួងត្រូវបង្កើតគណៈកម្មការកសោវិច័យបើតាមក្រសួងអប់រំដដែលបានបញ្ជាក់ឲ្យដឹងថាសិស្សដែលប្រឡងជាប់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2015នេះមានចំនួន55កណ្ដក់សញ្ញា 88% នៃបេក្ខជនដែលមានវត្តមានសរុបចំនួន83,825នាក់ក្នុងនោះបេក្ខជនដែលទទួលបាននិទ្ទេស A ចំនួន108នាក់និទ្ទេស B ចំនួន1085នាក់និទ្ទេស C ចំនួន3292នាក់និទ្ទេស D មានចំនួន6093នាក់និងនិទ្ទេស E មានចំនួន35982នាក់